សម្បត្តិការិយាពពួនខេត្តកណ្ដាលបានជួបមកក្រាបនឹងដុតកំទេចចោលនៅបន្លែដែលនាំចូលពីប្រទេសវៀតណាមហើយត្រូវបានរកឃើញថាមានផ្ទុកសារធាតុគីមីជាង5តោននាំចូលតាមច្រកអន្តរជាតិជ្រៃធំក្នុងភូមិជ្រៃធំឃុំសំពៅពូនស្រុកកោះធំខេត្តកណ្ដាលដោយមានការយកចិត្តទុកដាក់ចំពោះសុខភាពប្រជាពលរដ្ឋកងកម្លាំងសម្បត្តិការិយាដឹកនាំដោយលោកមួងដារ៉ា ប្រធានការិយាល័យកយនឹងរដ្ឋកោច្រកទ្វีអន្តរជាតិជ្រៃធំលោកវរៈសនីតោវង្សច័ន្ទនាយនគរបាលប៉ោះច្រកទ្វีអន្តរជាតិជ្រៃធំលោកសៃជុនត្រីប្រធានស្នងការធ روت ពាណិជ្ជច្រកទ្វีអន្តរជាតិជ្រៃធំខេកកណាលនៅព្រឹកថ្ងៃទី16ខែមិថុនាឆ្នាំ2020បានបានតរចុះពីនិតគុណភាពបន្លែគ្រប់ប្រភេទដែលនាំចូលពីប្រទេសវៀតណាមមកកម្ពុជាប្រធានការិយាល័យកយនឹងរដ្ឋកោច្រកទ្វีអន្តរជាតិជ្រៃធំលោកមួងដារា ត្រូវបានសារព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលឈ្មោះ Fresh News នៅថ្ងៃនេះចុះផ្សាយថាក្នុងកិច្ចសហប្រតិបត្តិការនេះសមត្ថកិច្ចបានរកឃើញបន្លាយចំនួន5មុខក្នុងចំណោមបន្លាយទាំង22មុខដែលក្រមអាជីវករខ្មែរនាំពីប្រទេសវៀតណាមចូលមកកម្ពុជាគឺមានផ្ទុកកាក់សម្ណលថ្នាំសម្រាប់សត្វល្អិតលោកបញ្ជាក់ថាបន្លាយចំនួន5ប្រភេទដែលមានផ្ទុកកាក់សម្ណលថ្នាំសម្រាប់សត្វល្អិតទាំងនោះរួមមានបន្លែស្ពៃបក្កូបន្លែពោតបារាំងបន្លែផ្កាគូឆាយ ផ្លែលពើនិងក្រូចឆ្មាតូចសម្រាប់ធ្វើតែជ្រក់ដែលជាប្រភេទបន្លែគ្មានសវត្តភាពសម្រាប់ការប្រើប្រាស់នឹងមិនអនុញ្ញាតឲ្យនាំចូលជាបន្តអសញ្ញរហូតដល់វិនិច្ឆ័យឃើញថាមានសវត្តភាពសម្រាប់ប្រើប្រាស់ទើបអនុញ្ញាតឲ្យនាំឡើងវិញជាមួយគ្នានេះលោកថាសមត្ថកិច្ចបានបញ្យលណែនាំនិងហាមមិនឲ្យក្រុមអាជីវករខ្មែរនាំបន្លែដែលមានសារធាតុកាកសំណល់ថ្នាំសម្រាប់សត្វល្អិតព្រោះធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋ ចូលមកប្រទេសកម្ពុជាជាដាច់ខាតយ៉ាងនេះក្តីប្រភពដដែលបញ្ជាក់ទៀតថាការអនុវត្តចាប់បានឡែមានភុតសារធាតុពុលនេះសមាជិកក្រុមតែក៏យកបន្លាយទាំងនោះទៅដុតចោលនឹងហៅម្ចាស់ធ្វើកិច្ចសន្យាឲ្យបញ្ឈប់ការនាំចូលបន្លាយទាំងនេះចូលមកកម្ពុជាតែប៉ុណ្ណោះប៉ុន្តែសមាជិកមិនបានจัดវិធានការច្បាប់ផ្សេងទៀតអ្វីនោះឡើយដោយឡែកកហេតុពលរបស់អាគិសនោការនគរបាលជាតិកាលពីម្សិលមិញបានឲ្យដឹងថាសមាជិកក្រុមសេរីសិព័ន្ធខេត្តបន្ទាយមានជ័យបានបងក្រាបរົດយន្ត Toyota មួយគ្រឿងដែលផ្ទុកគ្រឿងក្នុងជ្រូក គុកគុណភាពជាងកន្លះតោនដែលឈ្មោះបានដឹកក្រោមច្រករបៀងពីប្រទេសថៃចូលមកកម្ពុជាកាលពីថ្ងៃទី14ខែមិថុនាបញ្ហានាំបម្លែផ្លៃឈើមានជាតិគីមីនឹងការនាំចូលសាច់សัตว์សាច់ត្រីខូចគុណភាពមកកម្ពុជាពីប្រទេសជិតខាងជាពិសេសវៀតណាមនិងថៃនេះនៅតែជាក្តីបារម្ភរបស់ពលរដ្ឋទូទៅកាលពីខែកក្កដាថ្ងៃទី12ខែឧសភាក្រសួងមហាផ្ទៃតាមសំណើរបស់ក្រសួងកសិកម្ម បានបញ្ជាឲ្យអភិបាលខេត្តជាប់ព្រំដែនប្រជាជាតិខាងទាំងអស់ត្រូវយកចិត្តទុកដាក់នឹងពង្រឹងការទប់ស្កាត់ការលបបន្លាយប្លាយឈើមានសារធាតុពុលគីមីចូលមកកម្ពុជាក្នុងគោលដៅដើម្បីធានាសុខមាលភាពនិងអាយុជីវិតរបស់ប្រជាពលរដ្ឋបញ្ហានេះត្រូវបានការសាទរពីសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាដែលធ្វើការងារស្និទ្ធជាមួយនឹងប្រជាពលរដ្ឋតាំងពីពួកគេទីមទីរដ្ឋអភិបាលធ្វើកិច្ចការនេះប្រកបដោយឆន្ទៈពិតប្រាកដជាវៀងធ្វើបានតែមួយគ្រាមួយគ្រាតែប៉ុណ្ណោះ ជាងនេះទៅទៀតត្រូវធ្វើការងារនេះស្និទ្ធជាមួយពលរដ្ឋដោយបើទូលាយឲ្យពលរដ្ឋរាយការណ៍មុខរដ្ឋាភិបាលតាមរយៈទូរសាទ់ទាន់ហេតុការណ៍អំពីភាពអសកម្មឬការឃុបឃិតបោកបាយឲ្យឈ្មុញនាំទំនេញទាំងនោះចូលមកកម្ពុជាក្រុមអ្នកតាមដានសង្គមយល់ឃើញថាដើម្បីឲ្យការងារនេះកាន់តែមានប្រសិទ្ធភាពនោះរដ្ឋាភិបាលត្រូវធ្វើយ៉ាងណាលើបំបត្តិអំពើពុករលួយព្រោះជាបញ្ហាធំដែលនាំឲ្យមានការនាំបន្លែផ្លែឈើដែលមានសារធាតុពុលចូលមកកម្ពុជា បន្តពីនេះត្រូវបង្កើតនៅធនធានមនុស្សធនធានធារវិការនិងធនធានសម្ភារៈបច្ចេកទេសដើម្បីទ្រទ្រង់ផលិតនៅតាមព្រំដែនឲ្យបានគ្រប់គ្រាន់ជាដើម